Mom, cringe. Cringe Cringe ពាក្យមួយនេះមានឋានៈពាក្យជាកិរិយាសព្ទហើយវាមានន័យថាច្រិញខ្ពើមរអើមខ្មាស់អៀនឬមានអារម្មណ៍អាម៉ាស់មុខនឹងអ្វីមួយឬនរណាម្នាក់ជាធម្មតាដោយបង្ហាញឲ្យឃើញប្រតិកម្មលើទឹកមុខរបស់គេឧទាហរណ៍ She cringed when she heard me talking about marriage on our first date. She cringed when she heard me talking about marriage on our first date. មានន័យថានាងបានមានអារម្មណ៍ច្រិញខ្ពើមរអើមឬខ្មាស់អៀនពេលនាងបានឮខ្ញុំនិយាយពីការរៀបការនៅការណាត់ជួបដំបូងរបស់ពួកយើងក៏អាចប្រើពាក្យនេះដើម្បីមានន័យថាគេចចេញឬងាកចេញពីអ្វីមួយយ៉ាងលឿនជាធម្មតាដោយសារភាពភ័យខ្លាចឧទាហរណ៍ My son cringed in fear when the scary scene of the movie came on. My son cringed in fear when the scary scene of the movie came on. មានន័យថាកូនប្រុសរបស់ខ្ញុំគេចចេញឬងាកចេញយ៉ាងលឿនដោយភាពភ័យខ្លាចពេលឈុតដែលគួរឲ្យខ្លាចនៃភាពយន្តបានមកដល់